ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េហៅកាត់ថាកយការនិងមជ្ឈមណ្ឌលសកលវិទ្យាល័យវិទ្យាសាស្ត្រស៊ុនជុនយ៉ាងនៃសាធារណរដ្ឋកូរ៉េបានរៀបចំសិក្ខាសាលារួមកម្ពុជាកូរ៉េលើកទី2ស្ដីអំពីជំងឺត្រជាច្រមុះបំពង់កជាមួយក្រសួងសុខាភិបាលនិងមន្ទីរពេទ្យព្រះអង្គឌួងសិក្ខាសាលានេះបានរៀបចំឡើងក្រោមអធិបតីភាពឯកឧត្តមសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាល លោកគឹមខ្វាងវុកប្រធានតំណាងស្ដីទីទីភ្នាក់ងារសហប្រតិបត្តិការអន្ត្រជាតិកូរ៉េប្រចាំការិយាល័យប្រទេសកម្ពុជាបានមានប្រសាសន៍ថាគោលបំណងសិក្ខាសាលានេះគឺដើម្បីចែករំលែកនិងផ្លាស់ប្តូរបទពិសោធន៍គ្នាទៅវិញទៅមកនិងជំនាញរបស់ប្រទេសនីមួយៗកម្ពុជាកូរ៉េនៅក្នុងវិស័យត្រជាច្រមុះនិងបំពង់កជាពិសេសក្នុងការពង្រឹងប្រសិទ្ធភាពនៃការព្យាបាលរួមគ្នា រវាងផ្នែកត្រជាច្រមុះបំពង់កក្បាលនិងកដោយប្រើវិធីសាស្ត្រពហុជំនាញឯកឧត្តមសាស្ត្រាចារ្យវិជ្ជបណ្ឌិតមុំមុនហេងបានថ្លែងអំណរគុណរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េដែលបានផ្តល់អគ្គិសនីនិងជំនួយបច្ចេកទេសសម្រាប់ជំងឺត្រជាច្រមុះនិងបំពង់កនៅមន្ទីរពេទ្យព្រះអង្គឌួងតាមរយៈភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េកយការនិងមជ្ឈមណ្ឌលសកលវិទ្យាល័យវិទ្យាសាស្ត្រស៊ុនជុនយ៉ាងនៃសាធារណរដ្
រ៉េបានផ្ដល់ជំនួយឥតសំណងក្នុងទឹកប្រាក់ចំនួន8លានដុល្លារសហរដ្ឋអាមេរិកសម្រាប់គម្រោងការកសាងសមត្ថភាពមជ្ឈមណ្ឌលត្រជាច្រមុះបំពង់កនៅមន្ទីរពេទ្យព្រះអង្គឌួងដែលបានអនុវត្តចាប់តាំងពីឆ្នាំ2018រហូតមកដល់ឆ្នាំ2022នេះអគារត្រជាច្រមុះនិងបំពង់កចំនួន1ខ្នងដែលមានកម្ពស់5ជាន់បានសាងសង់រួចហើយនៅក្នុងបរិវេណមន្ទីរពេទ្យព្រះអង្គឌួងហើយអគារនេះបានបំពាក់នូវសម្ភារៈទំនើបបំផុតចាំបាច់នានាដើម្បីពិនិត្យព្យាបាលនិងវះកាត់ធ្វើយ៉ាងណាដើម្បីបង្កើនគុណភាពសេវាកម្មក្នុងមន្ទីរពេទ្យឲ្យល្អប្រសើរមួយកម្រិតថែមទៀតអង្គឌួងនេះគេធ្វើ ENT ដែលបានទៅធ្វើមកត្រជាបំពង់កដូច្នេះការដែលគេធ្វើព្យាបាលឈ្មោះព្យាបាលអីរៀងមួយមាត់ថ្មីអីគេអាចធ្វើយ៉ាងម៉េចល្អបាទបាទដើម្បីធ្វើយ៉ាងម៉េចមិនធ្វើតែឲ្យជាប់វិញនេះគឺថាឲ្យមានសុខភាពល្អទៀតបាទបាទក្រសួងសុខាភិបាលនិងគណៈកម្មាធិការត្រួតពិនិត្យផលិតផលថ្នាំជក់បានរៀបចំកិច្ចប្រជុំលើកទី26នៃគណៈកម្មាធិការត្រួតពិនិត្យផលិតផលថ្នាំជក់នៅថ្ងៃទី27ខែមិថុនាឆ្នាំ2022នាសណ្ឋាគារសុខាភ្នំពេញក្រមអធិបតីភាពឯកឧត្តមវិជិត្របណ្ឌិតអឹងភិរុនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការត្រួតពិនិត្យផលិតផលថ្នាំជក់នឹងជាតំណាងឯកឧត្តមសាស្ត្រាចារ្យមកប៊ុនហេងកិច្ចប្រជុំលើកទី26នៃគណៈកម្មាធិការត្រួតពិនិត្យផលិតផលថ្នាំជក់នេះរៀបចំឡើងក្នុងគោលបំណងជំរុញការអនុវត្តអនុក្រឹត្យលេខ149អនុក្របកចុះថ្ងៃទី22ខែតុលាឆ្នាំ2015ស្ដីពីការបោះពុម្ពសារព្រមានសុខភាពជាភាសាខ្មែរនិងជារូបភាពលើកញ្ចប់ផលិតផលថ្នាំជក់នឹងជំរុញការពង្រីកសារព្រមានសុខភាពជាភាសាខ្មែរនិងជារូបភាពលើកញ្ចប់ផលិតផលថ្នាំជក់ឲ្យសមស្របទៅតាមអនុសញ្ញាអន្តរជាតិស្ដីពីការត្រួតពិនិត្យផលិតផលថ្នាំជក់របស់អង្គការសុខភាពពិភពលោកនិងស្របតាមការវិវឌ្ឍនភាពនៃការអនុវត្តព្រមានសុខភាពជាភាសាខ្មែរនិងជារូបភាពលើកញ្ចប់ផលិតផលថ្នាំជក់ក្នុងចំណោមប្រទេសក្នុងតំបន់ឯកឧត្តមវិជិត្របណ្ឌិតអឹងភិរុនបានអបអរសាទរដល់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលបានចាញ់សេចក្តីណែនាំស្ដីពីការចាត់វិធានការបង្ការទប់ស្កាត់ការនាំចូលការជួញដូរការធ្វើអាជីវកម្មនិងការប្រើប្រាស់ផលិតផលបារីអេឡិចត្រូនិក ATP ក្នុងព្រះរាជាណាចក្រកម្ពុជាក្រសួងសុខាភិបាលក្នុងនាមជាប្រធានគណៈកម្មាធិការត្រួតពិនិត្យផលិតផលថ្នាំជក់កន្លងមកបានចូលរួមអបរំផ្សព្វផ្សាយអំពីផលប៉ះពាល់នៃបារីអេឡិចត្រូនិកដល់គណៈកម្មាធិការត្រួតពិនិត្យផលិតផលថ្នាំជក់ស្ថាប័នពាក់ព័ន្ធនិងសាធារណជននិងបានចូលរួមសហការជាមួយគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយក្នុងការចោះតាមដានឃាត់ការលក់ដូរចែកចាយបារីអេឡិចត្រូនិក
ក្រសួងសុខាភិបាលក៏បានស្នើសុំទៅអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងក្រសួងស្ថាប័នពាក់ព័ន្ធក្នុងការជួយអន្តរាគមន៍ផ្លូវច្បាប់ទៅលើការផ្សព្វផ្សាយការលក់ផលិតផលបារីអេឡិចត្រូនិក HPT តាមរយៈបណ្ដាញព័ត៌មានសង្គមបារីអេឡិចត្រូនិកជាផលិតផលថ្មីដែលបង្កហានិភ័យធ្ងន់ធ្ងរទាំងអ្នកប្រើប្រាស់និងអ្នកស្រូបយកចំហាយ ក្រសួងសុខាភិបាលសូមអំពាវនាវដល់សាធារណជនគ្រប់រូបដែលកំពុងប្រើប្រាស់ផលិតផលថ្នាំជក់សូមលះបង់ទម្លាប់ប្រើប្រាស់ផលិតផលថ្នាំជក់នឹងអ្នកដែលមិនទាន់ចាប់ផ្ដើមប្រើប្រាស់ផលិតផលថ្នាំជក់សូមជៀសវាងពីការប្រើប្រាស់ផលិតផលថ្នាំជក់ផលិតផលបារីអេឡិចត្រូនិកគ្រប់ប្រភេទដែលបង្កហានិភ័យធ្ងន់ធ្ងរដល់សុខភាពបុគ្គលគ្រួសារសេដ្ឋកិច្ចនិងសង្គមនិងសូមអំពាវនាវដល់ស្ថាប័នពាក់ព័ន្ធទាំងអស់ សូមចូលរួមអនុវត្តនិងជំរុញការអនុវត្តច្បាប់ស្តីពីការត្រួតពិនិត្យផលិតផលថ្នាំជក់ឲ្យមានប្រសិទ្ធភាពដើម្បីការអភិវឌ្ឍប្រកបដោយចីរភាព លោកជំទាវបណ្ឌិតបច្ចន្ទមុនីអគ្គស្នងការសមាគមកាយរដ្ឋនារីកម្ពុជាសំណេះសំណាលជាមួយកុមារីនៅក្នុងអង្គការមូលនិធិកុមារកម្ពុជា ជាមួយនឹងកម្មវិធីនេះលោកជំទាវបណ្ឌិតបច្ចន្ទមុនីបានលើកឡើងថាកាយរដ្ឋនារីកម្ពុជាបានយកចិត្តទុកដាក់ចំពោះការលើកកម្ពស់គុណតម្លៃនិងការចូលរួមរបស់យុវតីកុមារីនៅក្នុងការអភិវឌ្ឍសង្គមលោកជំទាវបញ្ជាក់ថាកុមារីនៅក្នុងអង្គការមូលនិធិកុមារកម្ពុជានឹងមានឱកាសទទួលបាននូវការឧបត្ថម្ភទាំងផ្នែកបញ្ញាស្មារតីសម្ភារៈចំណេះដឹងបទពិសោធន៍ការសិក្សានិងការរស់នៅកាន់តែទូលំទូលាយ តាមរយៈការបង្កើតបណ្ដាញទំនាក់ទំនងការសម្របសម្រួលនិងការឧបត្ថម្ភរបស់សមាគមលោកជំទាវបណ្ឌិតបច្ចន្ទមុនីបានលើកឡើងថាការចូលរួមជាសមាជិករបស់សមាគមកាយរដ្ឋនារីកម្ពុជាគឺបានផ្ដល់ឲ្យសមាជិកនៅចំណេះដឹងបទពិសោធន៍ទាំងជីវិតការងារនិងសង្គមការងារផ្ដល់ឱកាសនិងលទ្ធភាពធ្វើការជាមួយគ្នាដើម្បីផលប្រយោជន៍សង្គមលើកពីនេះកុមារីនិងយុវតីនិងសមាជិករបស់សមាគម ត្រូវបានបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំធ្វើការជាក្រុមដើម្បីក្លាយជាធនធានដ៏ល្អជួយអភិវឌ្ឍប្រទេសជាតិមិនតែប៉ុណ្ណោះសមាជិកទាំងអស់ត្រូវបានជំរុញលើកទឹកចិត្តឲ្យក្លាយជាកូនល្អសិស្សល្អប្រជាពលរដ្ឋល្អតាមគោលបំណងនិងបេសកកម្មនិងពាក្យស្លោករបស់សមាគមកម្លាំងស្ម័គ្រចិត្តដើម្បីកុមារីនិងយុវតីកម្ពុជាស្ថាបនិកអង្គការមូលនិធិកុមារកម្ពុជាលោកស្កតនីសានបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅ ចំពោះលោកជំទាវបណ្ឌិតបច្ចន្ទមុនីនិងថ្នាក់ដឹកនាំសមាគមកាយរដ្ឋនារីកម្ពុជាដែលបានយកចិត្តទុកដាក់ផ្ដល់ឱកាសដល់កុមារីនៅក្នុងអង្គការដើម្បីឲ្យពួកគេមានការអភិវឌ្ឍខ្លួនបានល្អនៅក្នុងសង្គមសូមបញ្ជាក់ថាថ្នាក់ដឹកនាំសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាដែលមានអាយុដំបណ្ឌិតហ៊ុនម៉ាណែតជាប្រធានក្រុមប្រឹក្សាភិបាលនិងសមាគមកាយរដ្ឋនារីកម្ពុជាលោកជំទាវបច្ចន្ទមុនីជាអគ
នៅក្នុងអង្គការមូលនិធិកុមារកម្ពុជាតាមរយៈការឧបត្ថម្ភគាំទ្រទាំងសម្ភារៈថវិកាស្មារតីព្យាបាលនិងសកម្មភាពផ្សេងៗទៀត Borai Prinvon Tropica, Chapdam Baglu Hai, Nokomrong Tichitran Chumra, Dapra Prapachavichi, Slatway, Tumnup, Monkebong, Nokampuchi. Tlang Nokan Oka, Nepitis of Pot, Baglu Chaplaka, Noborai Prinvon Tropica, Notice Naka Kanda, Cromhon Prin Real Estate Group, Lok Edward Lee, New York Prat Bat Cromhon Prin Real Estate Group, Banadang Tha. ក្រុមហ៊ុន Real Estate Group បានចាក់ឫសគល់នៅក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជាក្រោយបានចូលរួមអភិវឌ្ឍលើវិស័យជាច្រើនតាមរយៈការធ្វើអាជីវកម្មប្រកបដោយគុណភាពនានានិងតាមរយៈការចូលរួមក្នុងសកម្មភាពអភិវឌ្ឍនានានិងមានទុននទីជាអ្នកចូលរួមជំរុញការអភិវឌ្ឍនគររូបនីយកម្មនិងសំណង់ទំនើបនៅកម្ពុជាផងដែរដោយបច្ចុប្បន្ន ក្រុមហ៊ុន Real Estate Group មានអាជីវកម្មគ្រប់ដណ្ដប់លើវិស័យនានាដូចជាផ្សារទំនើបលំនៅឋាននិងតំបន់ទេសចរជាដើមលោក Edward Lee បានបន្តទៀតថាបរិយាព្រិនវ៉នត្រូពីកាគឺជាផ្នែកមួយនៃការផ្លាស់ប្ដូររបបថ្មីនៃការរស់នៅបរិយាព្រិនវ៉នត្រូពីកាដែលផ្ទះនីមួយៗមានការខុសប្លែកពីបរិយាផ្សេងៗទៀតដោយផ្ទះរបស់បរិយាព្រិនវ៉នត្រូពីកា
miền bẩm bẹ từ đài bị chạy bị chết tầm nập chật với cả bệnh chia propon prapra nơi không tiếc tam rồi dẹp từ rừng sáng propon camera sập tập tiếp cột trọ mà thấy buồn máu sùn chả má ăn hẹt tấp đài prapra tấp miền xa thiệt ra chung nuôi đo sọc tiếp xa tầm nập chung môi nâng cả đòi chốn nơi sẽ vào xem xét chỉ chán prop hết đâm bay ao nhẹ ruột nớ prop đòi tiếp ở đây gì sầm rạp chung rừng nơi cả bóng prá có bàn bóng cọp tiếp nghỉ rúa sầm rạp ở tây tịch chôn phẳng đài đòi khăn nút cả bóng prá trao bàn bàn trái chịu bay chung rớ tì muối cả bóng prá tình đánh nâng từ tụ bàn cả bình chót đâm lấy bầm bay thị rối nơi đâm lại tiền tì phí cả bóng prá chịu đâm nặng cá nâng miền cả bình chót đâm lại chún bốn thị rối nơi đâm lại tiền nâng tì bấy cả bóng rầm lụa sắt chứ mỗi nâng công chay pi thân nhiệt kia print nâng miền cả bình chót đâm lại chún pi thị rối nơi đâm lại tiếp phòng đại cụ bình chịu phòng đại thá bởi đây print von tropica miền tì tăng tam bần đòi mahavithay hà nội thật nực nông sinh cạch muối khăn sản sóc arithani phnom penh bởi đây print von tropica miền tì tăng nơi đồng bón đai miền sạc đà nụ bồn cấp bố đai xóm sróc xâm rạp cà rụt nơi bạp xì vị lấy prakop đòi phát sọc cập hiệp bởi đây print von tropica miền tì chỉ trán chùm rử đòi chiếp tì ai chì vực cắm linh háo vì là tốt vì là phluốc nâng khuyến vì là đại khăn ông tiền đi mùi đi mùi bàn chọp nơi bà bòn tiền chạy với camera sử vật tập hiếp tam đoàn phớ thân nhập bán nơi sử vật tập hiếp ở rốt nơi bà cọp đòi tùm nộp chất nâng sử vật tập hiếp chun à tết tịch chuẩn tù rực tác sản nghệ chân chí tì kỳ rô bò đồ miên chìa rô bò tù rực tù chì kàm bà chìa nè bình chọc tài bản này chìa bàn to xùm mình chê chứ sản bò đồ miên on trọ chìa nè bình nâng khá nhóm nâng krom kà nghe xùm ọc con xùm chì rượp lìa